thân đặt ra về ông mô nam mô được ra về ông mô vui lắm cu thơm nắng máu đi à cu mà trương nắng cu Việt Nam ăn cu của bạn chưa nắng máu Thơ. Mọi chuyện tranh khéo thì sao ơi? Mọi tranh khéo thì là sao ơi? Mọi chuyện tranh khéo. Rồi cái áo ơi, cái áo ơi, cái áo. Tranh khéo sao ơi, mọi bao tranh khéo. Ô, mọi là chưa tranh khéo. Tại vì ngó tới đi. Mọi. Đỡ. Ba bảy rồi, bảy rồi. Thì hai dạ si hôm hôm dạ tiếp dạ chân cháu là chung mà là si bố rồi xôn xma lời tra mà mới bá là tra bố bố cọp bay bố cọp mình đi bá bá khám ai về bá chơi mà sợ bạn nhiệt quá à nhớ là phải cho mọi người xu còn con luôn tôi xôm mấy nâng á quả xì ơi lòng mơ sân nó bon ấy là cái đi chim tăng này cu đi tăng xì à cu không mà đến nên đi không lại rồi cho những bạc xe ọt bà đọc mơ này lại nhìn bông hề đi gặp trục đặt tàu con mơ sao mà nha tàu con sẽ đuôi đi ừ được một đôi bảo vệ ạ cứ ngàn là năng ngàn thì mới như vậy lâu đi ra đạp thì biết thằng nghe này rồi cú mắt hả không tịch
bà đôi kia cu nữa xin chỉ biết tơ mò bạn miên thâm mặt đạch đôi kia tòng đi mấy không ừ khơi nhớt coi hả nó bông bông บ่ตึกบ่ตึกក្រោយบอยบ่เสร็จแล้วตะละได้นั่นเออเราเออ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 
lên cao cu nâng hey che bác xe hey hey đạo cao che chắc nếu như mười kia trong ngọt thì bị đâm cú cái on mấy cái on chặt bị cao này bay rồi Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Ủa đó là bác thử khối dụng lẽ bác xe vô đỏ đấy cười cười bác thử cầu luôn nâng ngay bong nâng ngay đập mơn bông chả đập mơn đập mơn con khang va buôn crop khang savanet pi crop nâng ngay bong nâng ngay nâng ngay nâng ngay ตารางวับประสาทบ้องตารางวับประสาทตารางวับประสาทบ้องประตูปรามปุ้ยเจอ
វាយ5 10ម៉ឺនបង5 10ម៉ឺនអឺយ៉ាបាត់ស៊ីវាយគូមិត្តភាពជូនមកវាមកមុននៅណែណែណែទូក្រូវាទីមកបណានឹងនៅខាងណាដែរអត់បោទេអូនវាយ5 10ម៉ឺនមែនតាវាយ5 10ម៉ឺនមែនតាជួយមកជីវិតពេញពេញមុខដាក់ខាងលុយប្រាក់ជឿទេបានច្រើនតិចនិយាយមកព្រឹក700ដល់700ទៅកាន់មើលពីគូទៀតបងពីគូទៀតសាពីគូពិសេសទៀតជឿនគូក្រោយជឿនគូក្រោយអាយុជិះមកអាយុជិះផងអាយុលូតចូលមកបានហើយ100បានហើយបីយូរតែចាំអាចចាំឆ្នាំមកខុសឡងមកកណ្ដុងខុសឡងជឿន3ស្មៃហើយនឹងថៃជឿន3ស្មៃនឹងថៃទួយកពតអឺចៅបោកចេញអាចហើយនឹងប៉ាសេខ្ញុំនិយាយអត់បាននេះបងប្អូននិយាយបានព្រោះអាឡៃដើរទៅមើលប្លេផងអាឡៃដើរមើលខ្សែផងនៅចាំឡាយមើលអត់បានទេហើយឲ្យអ្នកផ្សេងគាត់ជួយកាន់ជួយឡាយក៏អត់ចេះនិយាយអត់ភ្លៀងទេបងគាត់លឹមតិចតិចបងអាលឹមតិចតិចអត់ភ្លៀងទេហ៎បាទនៅពេលនេះខាងវ៉ា8ខាងសវណ្ណាត2គ្រាប់បាទដូលីងអ
គេអ្នកគេមើលនេះអ្នកគេមើលនេះ200 283ពង82ពង82គេក្រាមអសរផងណាគេសួរយើងសួរណាអសរហើយយើងឆ្លើយទៅទៅនៅម៉ាយអម៉ាយសេនបាទតារាងបាល់បបផ្សាត់នៅភូមិធំសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅចូលតាមផ្សារព្រៃភ្នៅចម្ងាយ4គីឡូពីផ្សារព្រៃភ្នៅផ្លូវចូលភ្នំប្រសិទ្ធអត់មានដល់បបផ្សាត់កាច់មកបន្តិចទេអោចមកចាយចាយចាយ100,000 អូន 100,000 វាយ 100,000 គូមិត្តភាពអូនបំបី2បំបី2បងប្អូនបំបី2បា8សវណ្ណាត2គ្រាប់បាទគាត់ថាសាច់បាល់មើលទៅខាងយន្តវាយវិស៊ីច្រើនវាយយន្តវាយវិស៊ីច្រើនថាម៉េចបងថាម៉េចស្ដាប់អត់បានបងថាម៉េចបងវាសិសអស់បាទបាទខ្ញុំមើលអត់យល់មើលអត់ដាច់បងមើលអត់ដាច់បាទបងគូមិត្តភាពវាយវាយ10000នេះគូមិត្តភាពយីរត់ទៅដាច់មួយមកវាយ100,000ទេបាទវាយ100,000ទេវាយ100,000អត់កំហុសអីគាត់កំហុសបងប្អូនទេវាយ100,000វាយ100,000ទេបាទយើខ្ញុំស្នងពើមួយមីស្ទ័របូណាកុំយករបស់ខ្ញុំទៅកាត់តទៅឡាយបន្តមីស្ទ័របូណាយកឡាយតទៅឡាយហ្នឹងវាយ100,000បងប្អូន100,000សូមអធិស្ឋានផងបើខ្ញុំអត់បាននិយាយតបខមមិនបងប្អូនសូមអធិស្ឋានព្រោះខ្ញុំលវល់ឡាយផងមើលខ្សែផងមើលបល័យផង
ាតយូនគាត់ល្អណាស់អានេះល្អហ្មងបាយរយជាសាមួយអ្នកណាក៏អត់មានន័យហ្នឹងហើយនិយាយមានន័យបងលេងប្រាំងបងលេងជាតាមតែយើងអាចជួយមកបាយបាយបាយជួយមកវិញថាខាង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 បងប្អូនជួយ share ម្នាក់មួយម្នាក់មួយផងបងប្អូនបាទតារាងបាល់ខ្ញុំបងឯងមកដល់មុខវត្តប្រាសាទហ្នឹងទល់មុខវត្តប្រាសាទហ្នឹងតែខ្ញុំនៅទល់មុខខ្លាំងខ្វៀនហ្នឹងហ្មងបងខ្លាំងខ្វៀនស្ដាំតែខ្ញុំឆ្វេងហ្នឹងហើយស្វីល្អស្វីល្អអត់តន់ដឹងទេបងអត់តន់ដឹងព្រោះចង់និយាយថាអ្នកឈ្នះមានសិទ្ធអ្នកឈ្នះឈប់ក៏បានលេងក៏បានបងព្រោះយើងបានសន្យានេះហើយអ្នកឈ្នះមានសិទ្ធកូនចៅណាបើកូនចៅនៅអ៊ីណល់ទាំងអត់មកជួយមេផងកូនចៅឈោអត់បាត់ឈឹងកូនចៅឈោអត់ឃើញមកនឹងអត់តើជួយ share ម្នាក់មួយម្នាក់មួយហងតើជួយ share ម្នាក់មួយម្នាក់មួយផងបាទលេងលេងទៅតារាងបាបបរសាទបាទតារាងបាបបរសាទនៅសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅភ្នំពេញចូលតាមផ្លូវផ្សារព្រៃភ្នៅចម្ងាយ4គីឡូពីផ្សារវិភ្នៅផ្លូវចូលភ្នំប្រសិទ្ធទល់មុខខ្លាំងខ្វៀវប្រាសាទបន្ទុវ៉ាដាច់ហើយបងវ៉ា10វ៉ា10ខាងសវណ្ណិត5គ្រាប់បងសវិសយុទ្ធល្អអើយកូនចៅឆក់ខូចចិត្តទេកូនចៅឆក់បាទអរគុណបងប្អូនជួយแชร์អរគុណសវណ្ណិតកំពុងតែខ្លាចូលហើយបាទសវណ្ណិតកំពុងតែខ្លាចូលសវណ្ណិតកំពុងខ្លាចូលហើយហាចេញមកចង់ទូយើងខ្លាចង់ខ្លាអូស្រីការចោលទៀតហើយខំមកនេះឃើញមកស្រីណាការចោលទៀតហើយអូស្អែកមានស្អែកមានគូហើយបន្ទាប់ពីគូនេះមានគូពិសេស2គូទៀតបងប្អូនគូនេះគឺគូឯកប្រចាំចុងឆ្នាំ2018បាទទៅពេលនេះស៊ីសវិ3គ្រាប់បាទពង810 810ខ្លាចពងចូលគូទៀតហើយ
បងប្អូនជួយแชร์ជួយแชร์គូនេះគូគូឯងប្រចាំចុងឆ្នាំ2018ចុងឆ្នាំ2018ហ្នឹងហើយរៀបតោហើយចុងឆ្នាំហ្នឹងហើយចុងឆ្នាំវិញមកវិញគេជួយแชร์រុនជួយแชร์រុនជួយแชร์ពុកដាច់ឯងរុនអើយពុកដាច់ឥឡូវទៅចាញ់ស្វីគេវិញនឹងហើយចាប់ផ្ដើម20របស់នៀតវិញចាប់ផ្ដើម20ហើយបាទពុក11 8គ្រាប់ខាងវ៉ាខាងជុនដល់មុខបាទខាងវ៉ាខាងជុនដល់មុខបាទតរាងបាល់នៅវត្តប្រាសាទបងសង្កាត់ញីពុនខណ្ឌព្រៃភ្នៅភ្នំពេញចូលតាមផ្លូវភ្នំប្រសិទ្ធចម្ងាយ7-9គីឡូពីផ្សារភ្នៅអូបងយាក់ខ្ញុំនៅទីហ្នឹងបងយាក់គាត់សម្រាប់មួយថ្ងៃពីរថ្ងៃសិនប្រហែលថ្ងៃសៅរ៍អាចប្រកួតទៀតបងដាក់ឲ្យបងដាក់ឲ្យហើយដាក់ឲ្យហើយដាក់5 100,000ឲ្យហើយមើលនេះបងម៉ាក់ឆ្វេងគាត់នឹងខាច់ឆ្វេងដៃខ្ញុំម្ចាស់តារាងបងខ្ញុំម្ចាស់តារាងឆ្វេងម៉ាក់ឆ្វេងគាត់នឹងឆ្វេងដៃវាជិះបងខ្ញុំអត់លុបទេតែទូសាប់ហ្នឹងខ្ញុំដោដោប្រើអប៉ោហ្នឹងវាឡាយច្បាស់តែយើងរកកន្លែងស្ទាវាអត់ឃើញខ្ញុំមិនទាន់ចេះប្រើស្ទាត់បាទសិចនេះសិចទី1បាទសិចទី1នឹងហើយបងយាក់ខ្ញុំគាត់ប្រពន្ធគាត់អត់អាចចេញទេហ្នឹងហ្នឹងហើយគូនេះវាកំពុងដេញពងគ្នាបាទពង11 8គ្រាប់ម៉ាន់ចុយគាត់បានបងបងយកក៏ចូលមើលតាបងយកក៏ចូលមើលតាទូនេះល្អមើលបាទពងពងបដំផ្សងគ្នាពងដប់ម៉ឺនបងពងម្សិញដប់ម៉ឺនបង
មានគូពិសេសទូកប៉ុតជាមួយជឿនម៉ោង4សវណ្ណនាជាមួយខាងបង្ហាហើយនឹងហេងបាទសូមអធិស្ឋានបងប្អូនខ្ញុំនេះខមមិនបងប្អូនខ្ញុំឆ្លើយតន់បាទបើខ្ញុំអាចបានឆ្លើយសូមអធិស្ឋាន9 12 100ឡើង2ហើយមានមកមានគូក្រៅមានគូក្រៅបងនៅពេលនេះពុំ9 12បាទ9 12បាទគូនេះគូជក់ចិត្តបាទគូជក់ចិត្តមកបន្តី10000 1000010000បាទចាញ់ដល់ហើយវិញទៅចោខ្សែអូឡាយយកចាក់លឿនបានទៅនេះទៅជុំសៀងអូនោះណែទៀតមួយណានេះថាប្រាប់មីបាទមិនចាញ់ទេវិញចោខ្សែអាទៅជុំសៀងទៅជុំសៀងបាទនោះទៅជុំសៀងឯតតនោះក៏តឡាយទៅមកណាឡងណងណងណងបាទកណ្ដាលរៀនតិចជុំទៅបាទហើយគណៈនេះដែរមានតារាសម្ដែងល្បីរបស់សុខខ្មែរលោកពាក់មីគាត់អញ្ជើញមកមើលដែរបាទទស្សនាកាលហ្នឹងលោកពាក់មីគាត់អញ្ជើញមកទស្សនាកាលបាល់ទះនៅវត្តប្រាសាទទស្សនាបាទបងប្អូនរងចាំទស្សនាគូទី2និងគូទី3នឹងម៉ោង4អត់អត់ទេបងអត់មានទេយើងស្មានដូចបាទចាអធិស្ឋានបងប្អូនយើងទឹកលុយក្នុងការ line អត់បានទេបងប្អូនសូមមេត្តាអធិស្ឋានយើងអត់អាចនិយាយទឹកលុយព្រោះកុំឲ្យគេចាត់ទុកយើងជាលំអែងភ្នល់ណាអញ្ចឹងខ្ញុំមិនអត់អាចអធិប្បាយបានទេរឿងទឹកលុយលេងហ្នឹងមានបងមានបងតារាល្បីកំ្លែងល្បីរបស់សុកខ្មៃគាត់អញ្ជើញមើលបាទបាទនៅពេលនេះសវិយុនមានព្រៀបបាទពង14 9គ្រាប់យុនមានព្រៀបបាទយុនមានព្រៀបអូអបើកំអាគាត់នៅខាងជើងខ្ញុំនៅត្បូងកំពុងតាបងប្អូនកំពុងទស្សនាការឡាយមកអាខានគាត់ពួកនៅសល់តែមួយគ្រាប់នេះសាច់ឯងមួយគ្រាប់នេះមួយគ្រាប់នេះសាច់ឯងមួយគ្រាប់នេះបើបើនាំបងប្អូនជួយ share ជួយ share ជួយ share ម្នាក់មួយទៅប
ឆ្លងទៅឆ្លងទៅឯងឆ្លងទៅបាយឆ្លងទៅបាយឆ្លងទៅឆ្លងទៅឆ្លងទៅបាទខាងយុនខាងយុនវាងហងមានព្រៀបបាទមានព្រៀបពុក14 9គ្រាប់បាទ14 9គ្រាប់បងប្អូនក៏បានអញ្ជើញទៅណានៅមានគូពិសេសពិសេស2គូបាទមកទេនឹងហើយបងនឹងហើយបងនឹងហើយនឹងហើយនឹងហើយបើអរគុណបើអរគុណបើអើយចុយបាទបើមិញសូវេចូលសូវេយុនតាបាទបលេវ៉ាបាទបលេវ៉ាចូលសូវេយុនបាទលើមកឆែសាច់ទៅមើលអើយសវណ្ណនេះទាញខ្លីបាទទីត្រាវែខ្លីល្អណាស់បាទស៊ីមីក្រូបបន្ទូ10បាទ10 14សោមកក្របចុងក្រោយបន្ទុសវណ្ណនី10ខាងវ៉ា14បាទភ្លៀងតិចតិចបាទភ្លៀងតិចតិចត្រិចត្រិចអូយអានចេញហ្នឹងបន្ទុ14បាទ14នេះវិញអរិយចេញ14សវណ្ណនី10ក្របបាទលេងនៅតារាងវត្តប្រាសាទបាទសង្កាត់ញើពុនខណ្ឌព្រៃភ្នៅភ្នំពេញចូលតាមផ្លូវភ្នំប្រសិទ្ធចម្ងាយ4គីឡូភាសាវិភ្នៅបាទល្អណាស់សវណ្ណនីបាទសវណ្ណនីល្អណាស់បាទបានរហូតចៃមីនហើយបាទទៅដៃហ្នឹងបងនេះបាទពងនេះពងប្រផាត់ប្រផាយបាទបាទអូមករីទៀតបាទកាលនេះសវណ្ណនេះវាយវិខូចច្រើនបន្តិចបាទ
นำมุ้ยกันนะยุนก็ล้อยุนล้ออะไรได้สวียุนก็ล้อเป๊กสวียุนล้อนะกันนะบอกเปียมีก่อนคุยในทางกาทางกาชิงทางจึงอะไรจระโจ้จระโจ้สัตว์สัตว์สัตว์ไอ้มือปตอสัตว์มือปตอมาสัตว์วิทยาการนั่งเลยมาที่ตรงนี้ที่จะพักได้แล้วครับที่ไว้คุยกับแม่นะครับทำดูมันคือตัวมือตัวมือมึงบาสเซย์บาสเซย์ไฮเซย์ไฮคังวาดกูจะยิ้มเนี่ยบาสสมบัติโอรุจำตัวชนะกูบนโต